សួស្តីអ្នកទាំងអស់គ្នា WhatsApp ឲ្យនឹងលេងដំណើរការលើឧបករណ៍ចាស់ៗចាប់ពីថ្ងៃទី1ខែមករានេះហើយនៅឆ្នាំក្រោយកម្មវិធី WhatsApp ឲ្យនឹងលេងដំណើរការលើទូរស័ព្ទចំនួនចាស់ៗមួយចំនួនប្រសិនបើលោកអ្នកមានទូរស័ព្ទ iPhone ឬទូរស័ព្ទ Android ស៊េរីចាស់ៗអ្នកនឹងបាត់បង់សិទ្ធិសម្រាប់ចូលប្រើប្រាស់កម្មវិធី WhatsApp ឬមុខងារមួយចំនួនទៅលើកម្មវិធីផ្ញើសារចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2021នេះយោងទៅតាមអ្នកបង្កើតកម្មវិធីបានផ្ញើសារថារាល់ smartphone ចំនួនមុននឹងលេងអាចដំណើរការលើកម្មវិធី WhatsApp នៅឆ្នាំថ្មីខាងមុខនេះប្រសិនបើ smartphone មាន version ទាបជាងប្រព័ន្ធប្រតិបត្តិការ iOS 9សម្រាប់ iPhone ឬទាបជាង Android 403សម្រាប់ឧបករណ៍ Android របស់អ្នកប្រើប្រាស់នោះមានន័យថាអ្នកដែលមានទូរស័ព្ទ iPhone 4 ឬទាបជាងនេះមិនអាចធ្វើបច្ចុប្បន្នភាពនៅលើកម្មវិធីចុងក្រោយនោះទេហើយអ្នកប្រើប្រាស់ទូរស័ព្ទ Android ចាស់ៗមួយចំនួនក៏ត្រូវរងផលប៉ះពាល់ផងដែរដូចជា Samsung Galaxy S2 ដែលត្រូវបានចេញផ្សាយនៅក្នុងឆ្នាំ2011យ៉ាងណាមិញអ្នកប្រើប្រាស់ទាំងអស់អាចធ្វើបច្ចុប្បន្នភាព version ទៅលើ smartphone របស់ខ្លួនឲ្យខ្ពស់ជាងប្រព័ន្ធប្រតិបត្តិការ iOS 9និងប្រព័ន្ធប្រតិបត្តិការ Android 403ដើម្បីធ្វើឲ្យប្រាកដថាយើងមិនរងប៉ះពាល់ពីការកែប្រែរបស់កម្មវិធី WhatsApp បើពុំនោះទេអ្នកប្រើប្រាស់នឹងបាត់បង់សិទ្ធិចូលដំណើរការកម្មវិធី WhatsApp ចាប់ពីថ្ងៃទី1ខែមករាជាមិនខានពីខ្ញុំបាទឌីម៉ង់ពី CFU Esports League Cambodia